មកស្ដាប់ចម្លើយសារភាពរបស់ស្រីស្អាតយូប៊ីលីតាមពិតអញ្ចឹងសោះករណីរូបភាពកាន់កំភ្លើងហើយបង្ហោះលើបណ្ដាញសង្គមដោយភ្ជាប់ជាមួយពាក្យថាអូនកាន់អញ្ចឹងធ្វើប្រពន្ធបងបានលើពេលនេះត្រូវបានស្គាល់នឹងនាំខ្លួនមកសាកសួរហើយខណៈកំពុង តែមានការភ្ញាក់ផ្អើលខ្លាំងយោងតាមផេកនាយកដ្ឋានប្រមត្តនៃអគ្គស្នងការដ្ឋាននគរបាលជាតិក្រសួងមហាផ្ទៃបានឲ្យដឹងថានាយកដ្ឋាននគរបាលប្រមត្តមានកិត្តិយសសូមជម្រាបជូនសាធារណជននិងអ្នកសារព័ត៌មានឲ្យបានជ្រាបអំពីចំណាត់ការតាមផ្លូវច្បាប់លើស្ត្រីម្នាក់ដែលបានប្រើប្រាស់ករណីហ្វេសប៊ុកឈ្មោះ Yubee Ly ក្រោមការបង្ហោះបែបនេះដោយអនុវត្តតាមបទបញ្ជារបស់អាយ៉ាដាំឧត្តមសេនីយ៍ឯកងេងជូប្រធាននាយកដ្ឋាននគរបាលប្រមត្តនកំពុងឡើងការយ៉ាឡៃប្រមត្តនកម្រិតស្រាលនៃនាយកដ្ឋាននគរបាលប្រមត្តនដឹកនាំដោយលោកឧត្តមសេនីយ៍ត្រីវុទ្ធីវងវិបលនិងលោកវរៈសេនីយ៍តូវុឌ្ឍសេអនុប្រធាននាយកដ្ឋាននិងលោកវរៈសេនីយ៍ឯកលេងប៊ុនហ៊ូនាយការិយាល័យបានធ្វើការស្រាវជ្រាវបន្ទាន់ភ្លាមៗប្រកបដោយការយកចិត្តទុកដាក់
ថាវីដេអូបាញ់ឡើងលើមួយក្របនេះតាំងតែពីឆ្នាំ2020មកម្លេះប៉ុន្តែគេទៅយកមកបង្ហោះឡើងវិញនៅក្នុងករណីខ្លាំងខ្លាយដែលប្រើប្រាស់ឈ្មោះ Yubee Ly យ៉ាងណាមិញករណីនេះកំពុងចំណាយនាយកដ្ឋាននគរបាលព្រហ្មទណ្ឌកំពុងបន្តស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់ចំណាត់ការបន្តនិងផ្សាយជូនជាបន្តបន្ទាប់នាយកដ្ឋាននគរបាលព្រហ្មទណ្ឌសូមថ្លែងអំណរគុណចំពោះសាធារណៈនិងអ្នកសារព័ត៌មានទាំងអស់ដែលបានផ្តល់កិច